ាងចូលទៅដល់ព័ត៌មានរបស់យើងថ្មីមួយទៀតគឺថាសម្តេចតេជោហ៊ុនសែនអញ្ជើញចូលរួមប្រជុំបាទនៅរដ្ឋសភាលើកទី9នីតិកាលទី5សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងជាសមាជិកសភាដែរនោះនៅព្រឹកថ្ងៃទី12ខែតុលាឆ្នាំ2017នេះនឹងអញ្ជើញចូលរួមប្រជុំនៅរដ្ឋសភាលើកទី9នីតិកាលទី5កិច្ចប្រជុំសភានៅថ្ងៃនេះនឹងពិភាក្សាទៅលើរបៀបវារៈចំនួន16រួមមាន1ព្រះរាជសារប្រកាសណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហនុបាទសិទ្ធិសំទោសគឺសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជូនសម័យប្រជុំរដ្ឋសភាលើកទី9នីតិកាលទី5 2របាយការណ៍ស្តីអំពីសកម្មភាពរដ្ឋសភាចន្លោះសម័យប្រជុំរដ្ឋសភាលើកទី8និងលើកទី9នីតិកាលទី5 3ការពិភាក្សានិងអនុម័តសេចក្តីព្រាងច្បាប់ស្តីអំពីឧបាស្រ័យពាណិជ្ជកម្ម4ការពិភាក្សានិងអនុម័តសេចក្តីព្រាងច្បាប់ស្តីពីការអនុម័តយល់ព្រមលើពិធីសារធ្វើពិធីបាទគឺធ្វើវិសោធនកម្មកិច្ចព្រមព្រៀងក្របខ័ណ្ឌស្ដីពីកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចទូលំទូលាយនិងកិច្ចព្រមព្រៀងមួយចំនួនទៀតក្រោមកិច្ចព្រមព្រៀងក្របខ័ណ្ឌនេះរវាងអាស៊ាននិងចិន5ការពិភាក្សានិងអនុម័តសេចក្តីព្រៀងច្បាប់ស្ដីពីការអនុម័តយល់ព្រមទៅលើសេចក្តីព្រៀងស្ដីពីការទទួលស្គាល់សុពលភាពនៃប្រកាសនីយបត្រតកកម្មអឺរ៉ុបរវាងរាជរដ្ឋាភិបាលនៃកម្ពុជានិងស្ថាប័នប្រកាសនីយបត្រតកកម្មអឺរ៉ុបនិងទី6ការពិភាក្សានិងអនុម័តទៅលើសេចក្តីព្រៀងច្បាប់ស្ដីអំពីវិសោធនកម្មមាត្រា37មាត្រា38មាត្រា109និងមាត្រា136នៃច្បាប់ស្តីអំពីប្រកាសនីយបត្រតកកម្មវិញ្ញាបនបត្រ model ដែលមានអត្ថប្រយោជន៍និងគំនូឧស្សាហកម្មដែលត្រូវបានប្រកាសធ្វើប្រើដោយព្រះរាជក្រមចុះថ្ងៃទី22ខែមករាឆ្នាំ2003សូមបញ្ជាក់ថានៅព្រឹកនេះរដ្ឋសភានឹងបើកកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍ជាបន្ទាន់មួយផងដែរដើម្បីពិភាក្សាវិសោធនកម្មច្បាប់បោះឆ្នោតចំនួន4ដែលស្នើដោយក្រុមតំណាងរាស43រូបមកពីគណៈបកកណ្ដាលអំណាចតាមការប្រកាសរបស់រដ្ឋសភាបានឲ្យដឹងថាសេចក្តីស្នើសុំវិសោធនកម្មច្បាប់ទាំង4ដែលគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាពិនិត្យនៅថ្ងៃនេះរួមមាន1វិសោធនកម្មច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស2វិសោធនកម្មច្បាប់ស្តីអំពីការបោះឆ្នោតជ្រើសតាំងប្រធានសភា3វិសោធនកម្មស្តីអំពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់និងទី4វិសោធនកម្មច្បាប់ស្តីអំពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌនៅក្នុងវិសោធនកម្មច្បាប់ស្តីអំពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រក៏បានកែប្រែនៅមាត្រា138ស្ទួនដោយកំណត់យ៉ាងច្បាស់ថានៅក្នុងនីតិកាលនៃរដ្ឋសភាប្រសិនបើមានគណៈបកនយោបាយណាមួយប្រកាសបោះបង់ចោលអាសនៈឬត្រូវលុបឈ្មោះចេញអំពីបញ្ជីគណៈបកនយោបាយឬត្រូវរំលាយស្របតាមច្បាប់ស្តីពីគណៈបកនយោបាយបញ្ជីបេក្ខជននិងតំណាងរាស្ត្រទាំងអស់នៃគណៈបកនយោបាយនោះលែងមានសុពលភាពនិងលែងមានគុណសម្បត្តិតទៅទៀតហើយនៅក្នុងករណីនេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតត្រូវតែធ្វើការបែងចែកអាសនៈដែលនៅទំនេរនោះក្នុងរយៈពេលយ៉ាងយូរ7ថ្ងៃទៅឲ្យគណៈបកនានាដែលបានចូលរួមនៅក្នុងការបោះឆ្នោតក្នុងរាជធានីខេត្តជាមួយគ្នាដោយមិនគិតបញ្ចូលគណៈបកនយោបាយដែលបោះបង់ចោលអាសនៈឬដែលត្រូវលុបឈ្មោះចេញពីបញ្ជីគណៈបកនយោបាយឬដែលត្រូវរំលាយស្របទៅតាមច្បាប់ស្តីពីគណៈបកនយោបាយនិងគណៈបកនយោបាយមានអាសនៈនៅក្នុងរដ្ឋសភាដែលដឹកនាំដោយរាជរដ្ឋាភិបាល។